بسم الله الرحمن الرحيم، الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقهوا قولي. السلام عليكم ورحمة الله وبركاته. ដូចនេះយើងបន្តនិយាយទៅបាយបន្តទៅទៀតទៅទៅនឹងការសិក្សានៅក្នុងសៀវភៅមូលដ្ឋានគ្រឹះទី3ដែលយើងកំពុងតែសិក្សាស្វែងយល់របស់គ្នាក៏យើងអាចដល់ស្គាល់សាសនាអញ្ចឹងមូលដ្ឋានគ្រឹះទី3យើងរៀនអំវិញទី1ស្គាល់អល់ឡោះទី2ស្គាល់សាសនាទី3ស្គាល់ប្រសូតគឺស្គាល់អល់ឡោះបានរៀនរួចហើយហើយយើងក៏គង់នៅក្នុងស្ពតសាសនាហើយសាសនាស្ដាប់ដែលយើងបានដឹងដែលយើងបានរៀនកន្លងមកគឺមាន3វិបាកទី1ស្លាមទី2អ៊ីម៉ានទី3អសាហើយពួកអ៊ីស្លាមយើងបានរៀនហើយឥឡូវនេះយើងកំពុងតែនៅក្នុងអ៊ីម៉ានហើយអ៊ីម៉ានរបស់យើងយើងបានរៀនហើយគឺមានរូបកចំនួន6មានជួយចូលរួមខាងគ្រឹះ6ជួយជួយជួយអល់ឡោះជួយជួយមរាយកាមួយទីតាមួយរសោជួយនិយាយមកអីហ្នឹងការកំណត់វាសនាអោវាសនាក្រក់របស់អល់ឡោះសុផាណូវត្តានរៈអញ្ចឹងយើងបានចប់5មង្គលហើយយើងបានចប់5មង្គលទៅដល់ទី1ជាការកំណត់ផ្លេចផ្លៃជួយជួយអល់ឡោះអ៊ីម៉ានកម្រិតតែទីបំផុតនៃការអ៊ីម៉ានជាមួយអល់ឡោះជឿជាមួយនឹងវុជូតបានជឿថាអល់ឡោះមានទី2ជឿថាអល់ឡោះជាអ្នកបង្កើតទី3ជឿថាអល់ឡោះតែមួយគត់តែត្រូវយើងគោរពអ៊ីបាដាហើយធ្វើអ៊ីបាដាហើយទី4យើងជឿថាគឺអល់ឡោះស្ថានភាពមាននាមនិងសិបតតែគ្មាននរណាម្នាក់អាចដូចហើយត្រង់មិនដូចទៅនឹងនរណាម្នាក់ហើយជឿជាមួយនឹងមឡៃកាក៏យើងបានរៀនហើយជឿជាមួយពីតាជឿជាមួយរសោក៏យើងបានរៀនហើយទឹកយើងរំលឹកការពិសោធន៍ខាងនោះនឹងរៀនអំពីជឿជាមួយនឹងថ្ងៃទីអាម៉ាជឿជាមួយនឹងថ្ងៃទីអាម៉ាហើយស្ថិតក្នុងការមានពីមួយជាមួយថ្ងៃទីអាម៉ាដែរគឺជឿនឹងសញ្ញានៃថ្ងៃកាយមកសញ្ញាដែលយើងហៅថាកាយមកនៃថ្ងៃកាយមកឬក៏ស្រោបស័កហើយនៅក្នុងនោះដែរស្ថិតនៅក្នុងអ៊ីម៉ាក់ជំនឿថ្ងៃកាយមកគឺយើងជឿថាមនៅពេលដែលយើងស្លាប់ទៅនឹងត្រូវគេសួរនៅក្នុងគុបោហើយសំណួរដែលគេសួរនៅក្នុងគុបោគឺមាន3ហើយយើងកំពុងតែរៀននិយាយថាមូលដ្ឋានគ្រឹះទាំង3ដែលយើងត្រូវរៀននេះគឺអាចចំឡើយលើ3សំណួរហ្នឹងនរណាជាម្ចាស់របស់ឯងនរណាជាសត្វដល់សូរបស់ឯងហើយអ្វីក៏ជាសាសនាណានោះគឺស្ថិតក្នុងគំនិតណាថ្ងៃទីយ៉ាងណាទីម៉ាក់ក្នុងថ្ងៃអាចរកគឺត្រូវជឿថានឹងមានបណ្ដាចាត់ពីរូបមកសួរមកកាត់ហ្នឹងណាទៀតហើយបន្តពីសួរចម្លើយហើយនឹងមានអាចរកឯហ្នឹងណៃនៅក្នុងគោលហើយមានអំពើល្អហ្នឹងពីទទួលបានផលល្អផលល្អចប់ទៅតាមទង្វើរបស់យើងទៅបានធ្វើនៅក្នុងថ្ងៃ
ទុនយ៉ាងនេះនៅក្នុងសប្តាហ៍ថ្ងៃមកពេលសប្តាហ៍ថ្ងៃហើយបន្តពីនេះមកទៀតយើងជឿថាអល់ឡោះនឹងឲ្យមនុស្សទាំងអស់ងើបពីកង្វល់មកបានការរស់ឡើងវិញផងទៀតអល់ឡោះបានដែរនឹងប្រាឲ្យម្លែកកាត់មនុស្សស្របពេលខ្ញុំបំសួរឬក៏ត្រែដើម្បីឲ្យមនុស្សទាំងអស់ងើបពីកង្វល់ឡើងមកវិញងើបពីកង្វល់ឡើងមកវិញហើយបន្តពីនេះមកទៀតនឹងកាត់សេចក្តីនឹងកាត់សេចក្តីហើយនៅក្នុងខែកុម្ភៈមានរឿងច្រើនដែលយើងបានដឹងទៅហើយគឺមានអោមានស្រះទឹកដែលអ្នកដែលរំលឹកមកដែលត្រូវទៅផឹកហើយនៅវិញមួយសតមានអោហើយយើងទៅផឹកទឹកហោរបស់នៅវិញយើងក្នុងហ្នឹងសូមអរគុណសាឡាហើយអ្នកដែលបានថាទឹកនោះហើយនឹងមិនស្រីទឹកច្រឡាក់ថាមិនស្រីទឹកថាហើយនៅថ្ងៃពីយ៉ាងណាដែរក៏រួមម្នាក់នឹងបានទទួលបញ្ជីអាម៉ាល់របស់ខ្លួននឹងបានទទួលបញ្ជីអាម៉ាល់របស់ខ្លួនមានអ្នកដែលទទួលនឹងតែខាងស្ដាំមានអ្នកទទួលនឹងតែខាងឆ្វេងហើយក៏មានអ្នកទទួលនឹងពីខាងខ្នងនៅខ្លួនហើយហើយនៅក្នុងដែនមានការផ្លឹងអាម៉ាល់មានការផ្លឹងអាម៉ាល់ហើយនៅក្នុងដែនក៏មានមានការឆ្លងស្រកឆ្លងស្ពានត្រង់ស្ពានដើម្បីស្ពាននោះគឺយើងឆ្លងដើម្បីទៅសូដាដើម្បីឆ្លងទៅសូដាអ្នកដែលឆ្លងផុតនឹងបានចូលសុគតអ្នកដែលឆ្លងផុតនឹងបានចូលសុគតហើយអ្នកដែលឆ្លងផុតនឹងលែងចូលនរកហើយនឹងប្រសិនបើអ្នកដែលមានអ៊ីម៉ានគាត់នឹងមានឱកាសអ្នកដែលមានអ៊ីម៉ានគាត់នឹងមានឱកាសអាចរួចផុតពីគុំតាអាចរួចផុតពីអាដាមក្នុងនរកអ្នកដែលមានអ៊ីម៉ានគឺគាត់នឹងទទួលអង្គរទៅតាមកម្រិតនៃបាតុកម្មរបស់គាត់កម្រិតនៃទង្វើរបស់គាត់ហើយគាត់បានធ្វើដូចស្អីនៅក្នុងវិញ្ញាណពេលអស់អពុះណាគាត់នឹងបានរួចផុតពីអង្គរក្នុងនៅការដែលបានចូលតាមសុររបស់សុខានៅរដ្ឋាភិបាលហើយពេលដែលអ្នកដែលទៅអ្នកដែលបានទៅចូលខាងសុររបស់សុខាការណាអឺនៅរោងចក្រការសុំសម្អាតពីនៅវិទ្យាសាលាមកនៅវិទ្យាសាលាដើម្បីឲ្យវាបាត់ព្រៀងជួយដើម្បីបាត់ព្រៀងជួយទៅទីការនិយាយគ្រូផ្នែកផ្នែកតេតតពីម៉ាត់ជាមួយនឹងក៏ថ្ងៃអាចារ្យឬក៏ថ្ងៃយ៉ាងបន្តមកទៀតយើងចូលដល់ព្រំប៉ុនទី6នៃព្រំប៉ុនតាមរបស់យើងគឺជឿនឹងការកំណត់វិសនាវិញ្ញាណវិសនាការដែលហៅថាសំណាងអសំណាងអក្រក់ត្រូវបានរបស់សម្រាប់ក៏ប្រាកដវិសនាជាថាអ្វីទាំងអស់ដែលកើតឡើងគឺត្រូវបានកំណត់ហើយវិសនាត្រូវបានកំណត់អរបស់សម្រាប់នៅវត្តអាជាការមានជំនឿជាមួយនឹងកដកដ
ការកំណត់វាសានេះគឺជាមូលដ្ឋានគ្រឹះមួយសំខាន់ក្នុងចំណោមមូលដ្ឋានគ្រឹះទាំង6ឬក៏ក្នុងចំណោមរង្កត់ទាំង6ហើយជាចំណុចដែលពិបាកជាចំណុចដែលពិបាកមានមនុស្សជាច្រើនវង្វេងនៅក្នុងបញ្ហានេះមានមនុស្សជាច្រើនវង្វេងនៅក្នុងបញ្ហានេះអញ្ចឹងថ្ងៃនេះយើងនឹងរៀនដល់ពីថាមនុស្សអត់ទេរៀនដល់ចំណែកតែតើថាថាយើងត្រូវមានអ៊ីម៉ាន់កម្រិតណាដើម្បីឲ្យអ៊ីម៉ាន់នៅជាមួយនៅរកុនទី6របស់យើងនេះឆ្លាតទៅជាអ៊ីម៉ាន់ដែលត្រឹមត្រូវកម្រិតគេថាកម្រិតមូលដ្ឋានគ្រឹះចឹងបានតែតិចជាងនោះទៀតគឺអ៊ីម៉ាន់របស់យើងមិនបន្តគ្រប់គ្រាន់អ៊ីម៉ាន់របស់យើងមិនបន្តជាងនោះការមានអ៊ីម៉ាន់ជាមួយនឹងកដកដកឬក៏ការកំណត់វាសនារបស់របស់សំខាន់នោះថាគឺត្រូវមានជឿលើខ្លួនទីត្រូវជឿលើខ្លួនទី1ជឿថាអល់ឡោះសុបានរបស់តាមដឹងតែអស់ដូចយើងថាអេលូយើងថាអេលូបានអវ័យអវ័យទាំងអស់តែកាត់មានឡើងតែកំពុងតែកាត់មានឡើងហើយកំពុងតែកាត់មានឡើងហើយនឹងកាត់មានឡើងនៅក្នុងនៅថ្ងៃខាងមុខអវ័យតែកាត់មានអវ័យដែលអត់កាត់មានហើយប្រសិនបើវាកាត់មាននឹងមានទៅក្នុងលក្ខណៈបែបណាគឺអត់ដឹងតែតាមជាលក្ខណៈលោកផាត់ដឹងទេអញ្ចឹងទី1យើងជឿថាអរគុណតាមដឹងទាំងអស់អរអ្វីៗដែលបានកើតឡើងហើយគឺតាមបានអ្វីដែលនឹងគឺគ្មានអ្វីមួយដែលត្រូវអាចសម្បំសម្រាប់អរគុណសម្បានរបស់គឺមានអ្វីមួយដែលអរគុណមិនដឹងទេហើយពេលមូលរបស់អរគុណសម្បានតាឡាគឺដឹងនឹងឲ្យយ៉ាងដល់ពីអាសាលីមកតែម្ដងគឺថាដឹងពីអាសាលីមិនតតែអ្វីដែលកើតឡើងហ្នឹងបាត់ទៅទេគឺដឹងគឺដឹងមករហូតទៅមកតែអត់មានដូចលើយើងធម្មតាមុននឹងយើងកាត់អ្វីមួយអត់ដឹងមកហ្នឹងមែនទេប៉ុន្តែអស់សូមថាឡើងអត់អញ្ចឹងទេគឺដឹងរហូតទៅដឹងពីដើមរហូតដល់ចប់ទៅមកតែចាត់តាំងពីអាសាលីរហូតដល់អបាឌីនេះគឺការដឹងរបស់អល់ឡោះសំខាន់ណាស់មួយអញ្ចឹងចំណុចទី1យើងដឹងថាយើងត្រូវមានជំនឿថាអល់ឡោះថាដឹងទាំងអស់អ្វីដែលយើងនឹកទៅអ្វីដែលយើងនិយាយទៅបីស្ងាត់ទៅបាត់យ៉ាងម៉េចក៏ទី2យើងជឿថាអល់ឡោះសំខាន់តាឡើងបានកត់ត្រាតាមអ្វីដែលគាត់ដឹងតាមអីមួយរបស់គាត់បត្រាហើយជាស្រេចនៅក្នុងឡាហុលម៉ាក់ស៊ូបត្រាហើយជាស្រេចនៅក្នុងឡាហុលម៉ាក់ស៊ូអញ្ចឹងទី1យើងតែជឿថាអល់ឡោះដឹងទី2ជឿថាអល់ឡោះបានកត់ត្រាហើយជាស្រេចទី3ជឿថាអ្វីទាំងអស់ដែលតាមវាឡើងនោះគឺតាមការចង់របស់អល់ឡោះសុបានោះបត្រាតាមការចង់របស់អល់ឡោះសុបានោវតាអញ្ចឹងអ្វីដែលកើតឡើងអ្វីដែលគាត់បានកត់ត្រាទុកទាំងអស់នោះគឺសុទ្ធតែតាមការចង់របស់អល់ឡោះសុបានោគឺមានអ្វីមួយដែលកើតមានឡើងដោយមិនមានការអនុញ្ញាតដោយគាត់មិនចង់ប
ាត់ចង់បង្កើតទៅអាគាត់អត់ចង់គាត់ចង់ឲ្យមិនកាត់គឺមិនកាត់មានអ្វីមួយដែលអាចប្រឆាំងមួយហ្នឹងអល់ឡោះសុបានូវតាអាឡាបាទនឹងចំណុចចំណុចទី4ចំណុចទី4យើងត្រូវមានជំនឿថាអ្វីអ្វីដែលអត់តែកើតមានឡើងគឺជាការបង្កើតរបស់អល់ឡោះសុបានូវជាការបង្កើតរបស់អល់ឡោះសុបានូវវត្តទាំងខ្លួនរបស់យើងទាំងទង្វើរបស់យើងទាំងពេលសន្តិរបស់យើងគឺសត្វតាគឺជាមកស្រោបរបស់អល់ឡោះសុបានូវវត្តគឺសត្វតាជាមកស្រោបរបស់អល់ឡោះសុបានូវវត្តអញ្ចឹងបួនប្រការយើងលើកឡើងវិញទី1គឺថាជាលក្ខណ៍ដាក់ជឿថាអរណាតាំងទៅដល់ទី2គឺថាអរណាបានតាំងតារទៅដល់ទី3អ្វីដែលបានកើតឡើងគឺដល់ការចាចំរបស់ហើយទីអស់នោះគឺសិតតែជាមកលោកផងត្រូវបានឡោះមកកើតត្រូវបានឡោះផងកើតអញ្ចឹងនៅពេលដែលយើងមានអ៊ីម៉ានជាមួយបួនប្រការនេះទៅអ៊ីម៉ានរបស់យើងមកទៅអ៊ីម៉ានទី9របស់យើងមកជាអ៊ីម៉ានដែរត្រឹមត្រូវមកជាអ៊ីម៉ានដែរត្រឹមត្រូវតើតើអ៊ីម៉ានរបស់អ៊ីម៉ានទី6នេះគឺជាបាននិយាយមិនទេថាវាជារឿងអាចកំបានហើយតាមយល់វាជារឿងអាចកំបានហើយអ៊ីម៉ានយល់បានបានបង្ហាញថាគឺធ្វើឲ្យមានរោគជាច្រើនទៅវិញទៅមកបញ្ហាដូចនេះអញ្ចឹងត្រង់តើទៅវិញនៅក្នុងបញ្ហាមួយនេះមានពីរក្រុមតំរូវឲ្យក្រុមតូចៗឲ្យក្រុមតំមានពីរក្រុមទី1គេហៅថាក្រុមយបរិយាក្រុមយបរិយាគឺក្រុមកំណត់ណាអ្វីអ្វីទាំងអស់អវត្តនេះបង្កើតអរគុណដែលចង់ព្រមមានតបន្តែគូនបាននិយាយថាមនុស្សយើងនេះត្រូវបានកន្លងបង្ខំឲ្យធ្វើអាក្រក់ពុទ្ធិដែរតែចិត្តទាំងល្អទាំងអាក្រក់នោះអរតបន្តែដែរនេះបានថាមនុស្សត្រូវបានកន្លងក៏កំណត់ឲ្យធ្វើល្អធ្វើអាក្រក់ចិត្តទោះបីនឹងធ្វើល្អក៏អរតបន្តែយើងធ្វើអាក្រក់ក៏អរតបន្តែអញ្ចឹងអបញ្ហាក៏មានអរដែរតបួយក៏បានណាស់ដូចគ្នាណាវិចារណាត្រង់យកបរិយាត្រង់យកបរិយាហើយត្រង់មួយទៀតគឺផ្ទុយនឹងត្រង់យកបរិយានេះយ៉ាងត្រង់ក៏បរិយាត្រង់ក៏បរិយាគឺត្រង់ណែបដិសេធថាអ្វីអ្វីទាំងអស់ជាការកំណត់អ្វីដែលកើតត្រូវបានអល់ឡោះតមុនមែនទេអល់ឡោះមិនចង់បកការមានឡើងទេព្រោះអត្រកអញ្ចឹងតើតែវាកើតមានឡើងហើយទៅអត់ចង់ថាទៅអត់ដឹងខាងចិត្តនឹងទុយពីចំយបរិយាទុយពីត្រង់យបរិយាហើយត្រង់តាមសិរាវត្តមកគឺត្រង់នៅកណ្ដាលគឺត្រង់នៅកណ្ដាលគឺត្រង់តាមមានជំនឿថាអ្វីអ្វីទាំងអស់គឺជាការកំណត់របស់អល់ឡោះសុបានូវតាឡាហើយសិទ្ធិក្នុងការកំណត់របស់អល់ឡោះសុបានូវតាឡាគឺមនុស្សយើងមានជម្រើសមនុស្សយើងមានជម្រើសបានន័យថាអល់ឡោះប្រើឲ្យយើងធ្វើល្អប្រសិនបើយើង
ជំរឿនក្នុងការធ្វើល្អនិងធ្វើអាក្រក់របស់យើងជាជំរឿនរបស់យើងហើយយើងត្រូវទទួលខុសត្រូវថ្ងៃយ៉ាងណាត្រូវទទួលខុសត្រូវថ្ងៃពីអតីតគឺជាវិធីរបស់ហើយសម្រាប់មកដល់នេះគឺជាវិធីរបស់អាសនៈមកពីមកអញ្ចឹងតើតើតើទីម៉ាត់ជាមួយនៅគាត់ទី6យើងសង្ខេបខ្លីត្រឹមប៉ុណ្ណឹងគឺសង្ខេបខ្លីត្រឹមប៉ុណ្ណឹងអឺគាត់មកទៀតគាត់បានលើកឡើងអំពីដាលីអំពីអង្គការទៅទៅក្នុងគំទាំង6វត្តដាលីនោះអាចមានអង្គការអសិទ្ធៈអូលូកាលគឺថាអង្គការបញ្ជាក់អំពីរូបគំទាំង6នោះគឺបទរបស់អង្គការដែលមានស្ពេថាឡើងសារវិរណានុវត្តលូយុហតុទីបរតជាទីវលមរិទ្ធវរាទិនារវិរណាណារវិន្ទាយរយោលាភិទ្ធវលមរិទ្ធជាវត្តជាវិរណានិទីនិលេថាមិនមានជាអង្គរបស់នោះទេដល់ពួកអ្នកប្រតតបាយមុខរបស់ពួកអ្នកទៅរកទិសខាងលិចឬក៏ទិសខាងកើតក៏បន្តែអង្គររបស់ប្រកបនោះគឺអ្នកដែលមានឥមាត់ជាមួយព្រះឡោះមានឥមាត់ជាមួយព្រះអាក្រាមានឥមាន់ជាមួយនឹងបរិការហើយមានឥមាន់ជាមួយនឹងគម្ពីរដែលបានបន្តមកហើយមានឥមាន់ជាមួយនឹងបណ្ណាណាមីទៀតអស់ដែលអង្គស្នាបានបានបន្តជូនមកជាងកត់ទៅថាយ៉ាងនេះអង្គស្នាបានបានសរសេរថាការដែលបែរទៅទិសខាងលិចឬទិសខាងកើតបើអូចិនក្នុងសម្បាយ៉ាងអឺយើងបានដឹងដល់គ្នាថានៅពេលដែលរៀនសរសំសំយើងយកមកបងឃើញតែពេលដែលអស់រៀនសរសំទទួលយកសបាយានយក5ពេលនៅប្រកាសបន្តមកអានិយមមកពីណាហើយក្នុងកំឡុងពេលហ្នឹងគឺនៅវាយកសរសំសបាយានតាមមកទៅបែកទៅមកនេះសបាយានតាមបែកទៅមកនេះហើយអស់បានបែកទៅខាងចាក់បោះទៅលើវាដល់ថ្ងៃនេះបែកទៅបែកទៅមកនេះជិះនៅពេលតែគាត់យកមកដំបងចិត្តមកចិត្តមកឆ្នាំដែរអង្គក៏បានប្រើអមែមុខទៅទៅគេដល់នេះណាក៏បានប្រើអមែមុខទៅទៅគេដល់នេះនៅពេលដែលបានទៅទៅគេដល់វិញតែទៅគេដល់ថ្ងៃនេះទៅកាត់ឡាមានពួកមូណាទឹកហើយពួកយកមួយជំនួសហ្នឹងវាចាប់ប្រកាន់ចាប់កាន់ហ្នឹងមកមើលអង្គមើលពួកឯងមើលមើលមកហ្នឹងមកឥឡូវនេះតើយ៉ាងណានិយាយក្នុងចែកមកតើម្ដងអាចទៅបៃតងមកនេះម្ដងអាចទៅចាប់នៅមកកាត់ទៅនិយាយទៅតែប្រាក់ទៅទីម៉ាក់នេះក្នុងចែកមកតើទៅជំនឿយ៉ាងនេះក្នុងចែកមកតើនេះពួកខាងគេបានចូលមកថាបានពាក្យថាអង្គើល្អមិនស្ថិតឬប៉ុណ្ណឹងអង្គើល្អទៅក៏មិនស្ថិតនៅតែបាយទៅខាងទៅខាងនេះប៉ុន្តែសំខាន់ទីម៉ាក់ទៅក្នុងចិត្តរបស់នៅពេលដែលយើងជួបអង្គគឺរសជាតិមួយអាចារ្យជាតិរកតាជួយតាបច្ចាយើងត្រូវតាមរបស់ប្រាំគាត់ទេយើងការបាយទៅគឺការទៅបាយទៅមកនេះក៏ជាបទពាក្យរបស់គាត់ការបាយទៅកាក់ក៏ជាបទពាក្យរបស់អូយើងប្រសិនបើយើងទីនេះដែលមានទីម៉ាក់យកអមែនបាត់បាយបាត់ប្រាំបាយទៅណាយើងបាយបាត់ប្រាំបាយទៅណាយើងបាយចុះយ៉ាងនេះគឺជាទៅនឹងនៅរបស់ថាបានបង្រៀនប្រាក់អំពីជំនឿក៏ការមានទីម៉ាក់ហើយក្នុងអាយុរបស់សាស្ត្រានិយ
មានលំដាប់ទី1អ៊ីស្លាមលំដាប់ទី2អ៊ីម៉ាំគឺយើងចូលដល់លំដាប់ទី3យើងហៅថាកសាចូលលំដាប់ទី3យើងហៅថាកសាកសាមានន័យថាគឺយើងគោរពសក្ការៈទៅចំពោះអម្បងសក្ការៈរបស់តារាព្រៀងដូចយើងបានធ្វើរបស់ទៅគោរពប្រសិនបើយើងមិនបានធ្វើយ៉ាងណាទេយើងត្រូវដឹងទៀតថាអម្បងបានធ្វើយើងក៏មិនដែរធ្វើឃើញអញ្ចឹងបានតាមយេសាបានថាយើងត្រូវធ្វើអ្វីអ្វីទាំងអស់គោរពទៅចំពោះអម្បងបានហើយហើយល្អអត់ចប់បងតែយើងធ្វើរបស់គោរពឃើញជាធម្មតានៅពេលដែលយើងធ្វើការងារអ្វីមួយនៅពេលដែលខិតខំនឹងមុខយើងធ្វើអ្វីយើងក៏ប្រឹងប្រែងធ្វើល្អដែរយើងក៏ប្រឹងប្រែងធ្វើល្អឃើញអង្គរសារក៏នៅមុខក៏យើងត្រូវតែប្រឹងប្រែងធ្វើល្អដែរបានយើងទីខែទៅទៀតនោះបានយកថាទៅទៀតនោះយើងនៅពេលដែលយើងដឹងថាម្ចាស់របស់យើងនៅចំពោះមុខឬក៏យើងដឹងថាគាត់នៅកំពុងតែធ្វើយើងគឺបើយើងអត់ដឹងថាគាត់នៅមុខក៏ដោយយើងដឹងថាគាត់នៅកំពុងធ្វើយើងអញ្ចឹងយើងធ្វើកិច្ចការមួយនោះយើងត្រូវប្រកាន់មួយដែរល្អឥតខ្ចោះយើងត្រូវត្រូវប្រកាន់មួយដែរល្អឥតខ្ចោះមួយនោះយើងហៅថាកសាយើងហៅថាកសាវត្តលីលកូលូតាលដែលលីលកូមីគឺالذين هم محسنون من ان كنت ربنا الله نو ជួយអ្នកដែលកោតខ្លាចនិងអ្នកដែលធ្វើអ្វីធ្វើដល់ត្រង់ចប់មកសិមកសិអ្នកធ្វើអ្វីធ្វើដល់ល្អចុះអស់នៅជួយអ្នកដែលកោតខ្លាចហើយអ្នកដែលធ្វើអ្វីធ្វើដល់ល្អហើយចប់ប៉ុន្តែមិនបានចុះនៅជួយនៅត្រង់កន្លែងនេះមិនមានបញ្ហាណាក៏ថាបានហើយមិនមានប្រងបុគ្គលមួយទេគឺគាត់ជ្រោមជ្រែងគ្រប់គ្រងឃើញទេព្រមដូចជាគាត់នៅជាមួយយើងដូចជាគាត់នៅជាមួយយើងរកគូតាឡាវត្តវត្តលអាឡអាស៊ីសរហ៊ីមអលឡាឌីយារ៉ាកាហ៊ីតកុមវតកលគុវតកលមុតកាហ្វសាឌីឌីអិនណូវសាមីអាលីមីលេកាចូលអ្នកតវកាដែលប្រកបខ្លួនទៅចំពោះកឡោះតអាន់អាស៊ីសអាន់អាស៊ីសនៅកណ្ដាលអាន់អាស៊ីសគឺអ្នកដែលមកអាកិត្តិយសគង់គក់អ្នកដែលមានកិត្តិយសគង់គក់អរហីអ្នកដែលមានតាមបណ្ណាតតរមៈដល់មនុស្សលោកអលឡាឌីយ៉ាអកីណាតតូអ្នកដែលបានឃើញរូបអ្នករូបអ្នកឯងនៅពេលដែលពួកអ្នកឯងចូលបាទតែតែខាងចូលសម័យហើយឯងស្ថិតក្នុងចំណោមអ្នកដែលសុយោទៅចំពោះត្រង់នេះដែរសុយោទៅចំពោះត្រង់ពិតប្រកបណាស់ត្រង់មហាលឺនិងមហាកាត់ត្រង់មហាលឺនិងមហាកាត់មកអូនតាណែវមាតតូវមាតតូស៊ីឆាក់ណែវមាតតូមិនមុំកូអានណែវឡាតាវឡាតាមលូណែគុំសូមដែរអ៊ីសូស៊ីដូណាហ្វីបែរណាមានអ្វីមួយដែលពួកអ្នកកំពុងធ្វើកិច្ចការអ្វីឡើយហើយអ្វីមួយដែលពួកអ្នកកំពុងតែសោកនៅអំពីអាកុសលណា
ហើយគូអ្នកបានធ្វើកិច្ចការអ្វីទាំងអស់លើកលែងតែយើងបានមើលឃើញលើកលែងតែយើងមើលឃើញជួយរាល់អ្វីទាំងអស់គឺសតាត្រូវប្រឡោះសង្ការមើលឃើញជាងនៅពេលដែលយើងដឹងថាសង្ការឡើងមើលឃើញយើងត្រូវធ្វើខ្លួនឲ្យអស់ឥតចប់នៅពេលដែលយើងធ្វើកិច្ចការមើលឃើញតែអស់ចប់បានន័យថាយើងបានគ្រប់ពេញនៅរូបកការលំដាប់ចំក្រៅឬក៏លំដាប់កំពូលនៃសាសនាឥស្លាមគឺថាអញ្ញាសាគឺអញ្ញាសាពីយល់ទេអញ្ញាសាអញ្ចឹងសាសនាឥស្លាមគឺចូលទៅលើ3លំដាប់ឬក៏មាន3លំដាប់លំដាប់ទី1គឺឥស្លាមលំដាប់ទី2លំដាប់ទី2គឺអ៊ីម៉ាននិងលំដាប់ទី3គឺអ៊ីហ្សាលំដាប់ទី3គឺហើយគំនិតគំរូរបស់អ៊ីម៉ានឥស្លាមនិងអ៊ីហ្សាយើងបាននិយាយហើយតែយើងនិយាយអំពីជាការគំនិតបានថាអ៊ីស្លាមនិងអ៊ីម៉ាននិងអ៊ីហ្សាគឺជាពាក្យមួយគឺជាពាក្យបីជ័យមានដែលគេអាចប្រើជំនួសគ្នាបានណាតែគេអាចប្រើជំនួសគ្នាបានបានទេបានទេអ៊ីម៉ាននៅពេលដែលការឡោះបណ្ដាអ្នកដែលមានអ៊ីម៉ានបានន័យថាអ្នកអ៊ីស្លាមក៏ដូចគ្នាដែរអ្នកអ៊ីស្លាមក៏ដូចគ្នាដែរអ្នកដែលមានអ៊ីស្លាមក៏ដូចគ្នាដែរមិនបានន័យថាអោបណ្ដាអ្នកដែលមានអ៊ីម៉ានអល់ឡោះនិយាយថាយ៉ាអ៊ីយ៉ាលីជីណាមនុស្សអោបណ្ដាអ្នកដែលមានអ៊ីម៉ានអញ្ចឹងយើងមិនយើងកុំឆ្លើយយុទ្ធតើយើងកុំធ្វើតាមប្រសាយើងនៅលំដាប់ទី1អ៊ីស្លាមអត់ណាណាជាអល់ឡោះនិយាយថាអ៊ីម៉ានគឺចូលក្នុងអ៊ីស្លាមណ៎អ៊ីស្លាមណ៎អ៊ីស្លាមឬក៏អ្នកប្រាប់ទៅថាអល់ឡោះមានលឿនអ្នកដែលមានអ៊ីម៉ានអញ្ចឹងយើងធ្វើតែអ៊ីម៉ានទៅបានទេមិនធ្វើអាចត្រូវកំសាន្តទាំង5នេះទេមិនស្រីយ៉ាងមិនគួរបិទសង្កាត់មិនអីទេពីព្រោះអ៊ីម៉ានគ្រប់គ្រាន់ដូចហើយអល់ប្រាប់តែមានអ៊ីម៉ានយីគុណនៅអាចក៏បន្តហៅថាអោអ្នកដែលស្រាប់អ្នកដែលស្រាប់បាត់ដែលមកណាអូនយើងនិយាយថាណាវាចូលអ៊ីស្លាមនៅក្នុងដំណាក់ហើយវាចូលជាសាសនានៅក្នុងដំណាក់អញ្ចឹងបន្តយើងនិយាយថាអាមូស្លីមអាមូស្លីមនៅជាសាសនាអមូស្លីមអាមូស្លីមអមូស្លីមនៅអ៊ីស្លាមជាពូមួយឬក៏ជាអពូនៅអ៊ីស្លាមមួយនេះគឺនេះមិនដែរមែនទេមិនមកដល់គ្នានេះអត់ទេណាជាងអ្នកអ៊ីម៉ានក៏នៅក្នុងដំណើរនេះគឺជាពាក្យដែលអាចប្រើជំនួសនេះបាននៅពេលដែលគេប្រើអ៊ីស្លាមគឺអ៊ីម៉ានក៏មានក្នុងដែរនៅពេលដែលគេប្រើអ៊ីម៉ានអ៊ីស្លាមក៏មានក្នុងដែរហើយនេះគឺជាពាក្យដែលប្រើជំនួសនេះបានប៉ុន្តែនៅពេលដែលយើងចង់និយាយទាំង3បែងចែកនេះយើងត្រូវតែបែងចែកអាសរៈគឺអ៊ីស្លាមគឺសំដៅទៅលើអាមានខាងក្រៅតែចូលលើ5ប្រការអ៊ីម៉ានសំដៅទៅលើពីមកអាមាលខាងក្នុងតែចូលទៅលើ6ប្រការហើយអាសាគឺធ្វើអាកិច្ចការទាំងអស់ហ្នឹងដល់ល្អចប់ហ្នឹងគឺការធ្វើទាំងស្រាប់ទាំងអ៊ីម៉ានដល់ល្អចប់ហ្នឹងហើយល្អចប់ធ្វើមិនល្អចប់ធ្វើតាមអ្វីដែលនារីមកណែនាំដល់ចិត្តស្មោះសរគឺជាការធ្វើដល់ល្អណែហើយយើងខ្លាចរបស់
គ្រប់ពេញវេលាគ្រប់ទីកន្លែងហើយគ្រប់ពេញវេលាគ្រប់ទីកន្លែងគ្រប់កន្លែងផ្សារទាំងអស់គ្រប់ស្ថានភាពទាំងអស់ហើយថាមិនខាត់ឡោះដល់ពេលយើងសុបាយពេលយើងកាត់ទុកយើងខឹងឡោះអត់ទេឬក៏យើងខាត់ឡោះតែពេលនៅចំពោះមុខមនុស្សដទៃពេលដែលនៅសង្ឃាត់លួងធ្វើរឿងអាក្រក់មិនមានណាមើលឃើញទេអញធ្វើរឿងអាក្រក់អអាហ្នឹងចាំមើលអត់ប្រមាណគឺយើងខ្លាចគ្រប់កន្លែងគ្រប់ពេលវេលាគ្រប់ទីកន្លែងនៅកន្លែងណាក៏ដោយពេលណាក៏ដោយគ្រប់កាលៈទេសៈទាំងអស់គ្រប់កាលៈទេសៈទាំងអស់ចឹងគឺទំនាក់ទំនងរបស់ឥស្លាមនេះហ្នឹងអស្ចារ្យចឹងហើយយើងស្រាក់ទៅសម្រាប់ឬយើងចង់ដល់រំខានទី3ហើយចឹងបន្តពីនេះទៀតគឺយើងនឹងនិយាយអំពីផ្នែកខាងផ្នែកនេះទៅសូនហ្នឹងព្រោះគាត់ទាំងទៅទៅហ្នឹងក៏រំខានទី3នេះសាសនាឥស្លាមបន្តទៅទៀតយើងរៀនចូលដល់មូលដ្ឋានគ្រឹះទី3គឺស្គាល់